បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរគោរពសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាវិលមកជួបជាមួយខ្ញុំបាទសាជាថ្មីនៅតម្រុយឆ្នោតយើងនេះសម្រាប់ម៉ោង4ដល់ម៉ោង6:30នាទីបាទនៅថ្ងៃទី4ខែ11ឆ្នាំ2025បាទចឹងមកឈានចូលដល់តម្រុយដែរខ្ញុំតែងតែទៅប្រៀបធៀបក៏ដូចជាតែងតែទៅមើលលទ្ធផលដែលចេញកាលពីម្សិលមិញបាទបងប្អូនទាំងអស់គ្នាចូលចិត្តពេញចិត្តតាមដាននៅវីដេអូតាមដាននៅតម្រុយបាទម៉ោង4ម៉ោង6កុំភ្លេចជួយចុចជាវឬក៏ Subscribe ឲ្យមានដៃឡើងលើម្នាក់មួយម្នាក់មួយផងអឺខ្ញុំផុសវីដេអូប្រហែលវីដេអូហើយដូចជាមិនសូវមានអ្នកមើលទេអ្នកនេះមិនដឹងមិនបាទដោយសារតែបញ្ហាកុំព្យូទ័រ admin ផងមិនដឹងតើបានយកទៅឈូស Windows ណាបាទ OK ឥឡូវយើងទៅផ្ទៀងផ្ទាត់នឹងទៅមើលលទ្ធផលដែលចេញកាលពីម្សិលមិញបាទម្សិលមិញថ្ងៃទី3ខែ11ណាពណ៌អាគេចេញ5កុដ253ពហូចេញ24 740 8ចេញ42 8 23ហើយ23 4 28ហើយចុងក្រោយគេហ្នឹងគឺ43 282បាទអញ្ចឹងម្សិលមិញបងប្អូនយើងចូលបាន43តែខុសប៉ុសណាគ្នាអឺក្នុងខ្សែខ្ញុំឲ្យប៉អាខ្ញុំឲ្យ49ចេញ5កុដនេះចេញ5កុដណាបាទឲ្យ49ចេញ5កុដអឺឲ្យ49 43អញ្ចឹងបងឲ្យលេងលេខពិសេសលេខ4ប៉ុសអត់ត្រូវបាទ43ហ្នឹងបាទខ្ញុំឲ្យ39 49 43 20កុដបាទ20នេះចេញ23ទៀតបើឲ្យមកផល43 23ណាត្រូវបាន2ប៉ុសបាទអ្នកនេះអញ្ចឹងបងប្អូនម៉ោង4:30នាទីបងប្អូនលេង43ត្រូវតែខុសពីលេង43គឺអត់ស៊ីទេហើយចាក់ប៉ុអាក៏ខុសដែរតតែចាក់4ប៉ុសបានត្រូវបាទ OK ឥឡូវយើងទៅមើលម៉ោង6:30នាទីណាបាទម៉ោង6:30នាទីចេញ9កុដ53បាទ8 861បាទ3លេខគឺ562 663 330 8ចេញ47 395ហើយ95 473ចុងក្រោយគេហ្នឹងគឺ45 739ខ្សែម្សិលមិញណាចេញទាំងម៉ោង4ចេញទាំងម៉ោង6:30នាទីណាគ្នាចេញម៉ោង4ផងចេញម៉ោង6ផងបាទអញ្ចឹងតម្រុយយើងណាមកម៉ោង6:30នាទីដូចជាមិនមានលេខណាត្រូវទេបាទឲ្យ43ចេញ53បាទ39ចេញ95ខៅអីចឹង39នេះអត់មានលេខណាក្បែរទេហើយ20គាត់ចេញ9គាត់ដល់អ្នកគ្នាបាទអញ្ចឹងគឺមានតែខ្ទង់ខ្សែទេដែលមានខ្ទង់ដែលយើងឲ្យអូសពណ៌អាបាទម៉ោង4ក៏ឲ្យអូសពណ៌អាម៉ោង6ក៏ឲ្យអូសពណ៌អាឥឡូវវាចេញ BD ទាំងម៉ោង4ទាំងម៉ោង6:30នាទីណាបាទអញ្ចឹងអត់មានលេខត្រូវទេអា3លេខនេះខ្ញុំឲ្យ936ចេញ395អាហ្នឹងស៊ីមួយលេខគុណបាទ936យើងគុណមក935អញ្ចឹងគឺស៊ីមួយលេខខុសមួយលេខណាគ្នា936 937នេះគុណមកស៊ីមួយលេខមួយលេខបងប្អូនគ្នា478ណាវាចេញ473ទៀតនេះអញ្ចឹងគឺ3លេខគឺស៊ីមួយលេខមួយលេខអញ្ចឹងនឹងគឺជាលទ្ធផលក៏ដូចជាតម្រុយការពីម្សិលមិញណាឥឡូវចូលដល់តម្រុយឆ្នោតថ្ងៃថ្មីចូលចិត្តពេញចិត្តតាមដាននៅវីដេអូតាមដាននៅតម្រុយពី admin គ្រូតូចកុំភ្លេចចុចជាវឬក៏ Subscribe ឲ្យមានដៃឡើងលើម្នាក់មួយម្នាក់មួយផងពេលណាដែលខ្ញុំចេញតម្រុយផុសវីដេអូទៅបងប្អូនគ្នាបានមើលមុនគេលឿនតន់ចិត្តអញ្ចឹងណាបាទអញ្ចឹងនេះគឺជាតម្រុយឆ្នោតយួនម៉ោង4ម៉ោង6:30នាទីបាទនៅថ្ងៃទី4ខែ11ឆ្នាំ2025បាទតម្រុយយើងមាន Oppo A បាទ Oppo BD បាទលេខពិសេសនិងលេខធំបាទចឹងក៏មានច្រើនទេអញ្ចឹងក៏មិនឲ្យបងប្អូនគ្នារងចាំនឹងខាតពេលវេលាយូរដែរខ្ញុំនឹងដាក់តម្រុយឆ្នោតថ្ងៃថ្មីណាបាទអឺថ្ងៃទី4ណាអ្នកនេះអញ្ចឹងមកសមមិញប៉អាហ្នឹងគឺមកឃើញតែចេញ5កុដបាទប៉អាហ្នឹង5កុដអីវាមិនអាចមក5ទៀតទេដោយសារតែវាមិនចេញអដែលដែរណាអឺសម្រាប់នេះខ្ញុំឲ្យ0ណាគ្នាបាទយើងអូប៉អាមកខ្ទង់0ប៉ុស្ក្រោមប៉ុ BD ណាយើងមាន2ខ្ទង់ខ្ទង់6បាទនិងខ្ទង់30បាទស្រឡាញ់អាចជ្រើសរើសអូសបានណាហើយអូសម្សិលមិញយើងបច្រាស់ប៉ុស្ណាគ្នាបាទយើងឲ្យប៉ុស្ A ចេញ BD ទាំងម៉ោង4ទាំងម៉ោង6បាទអញ្ចឹងជួនកាលណាវាបច្រាស់ប៉ុស្ចឹងដែរតែមកអីទេលេខពិសេសយើងត្រូវបានអា43ហ្នឹងមកប៉ុស្ដែរបាទបានមកប៉ុស្43ហ្នឹងកុំអីហ្នឹងអំបិលទៀតបាទចូលដល់លេខពិសេសបងប្អូនគ្នាលេខពិសេសយើងមាន3គ្រាប់បាទហើយយើងអូសខ្ទង់មួយខ្ទង់បន្តមួយលេខស្រាប់បាទអូសខ្ទង់បាទហើយប៉ុស្ A យើងបន្តពីរលេខចឹងទៅយើងបន្តមកប៉ុស្មួយគ្រាប់ទៀតទៅអញ្ចឹងខ្ញុំឲ្យ30មុនគេអ្នកគ្នាខ្ញុំឲ្យ38បាទ65បាទ0ខ្ញុំឲ្យ0បន្តាអញ្ចឹង3គ្រាប់អ្នកគ្នាបាទ38 0បន្តា65ហើយគុណត្រឡប់បាន38 83 65 56ហើយ0បន្តាចាក់ត្រង់ទៅបាទដោយសារតែវាត្រឡប់អត់កើតទេបាទអឺចំពោះខ្ទង់0ខ្ញុំឲ្យមួយគ្រាប់ទៀតអ្នកនេះខ្ញុំឲ្យ0 4បាទយើងឲ្យ0 0បន្តា0 4បាទអឺចូលដល់លេខធំឬក៏3លេខគឺយើងមានបាទប្រហែលគ្រាប់ដែរណាបាទមាន2គ្រាប់គុណដែរមកសុំមិញស៊ីមួយលេខមួយលេខម៉ោង6យើងឲ្យ500ហើយក៏ដូចជា800 06 បាទអញ្ចឹងគឺមានប៉ុណ្ណឹងសម្រាប់លេខធំបាទគុណណាគុណលេខតិចតិចទៅបាទ4 500 1000អីណាស្រឡាញ់តិចលេងតិចស្រឡាញ់ច្រើនលេងច្រើនទៅតាមបងប្អូនអរគ្នាស្រឡាញ់អត់លេខផ្សងសំណាងអត់លេខចាក់ចាំជ្រើសរើសណាដោយសារតែតម្រុយវាជាតម្រុយមិនមែនជាលទ្ធផលបាទដែលយើងដឹងថាម៉ោង4ចេញអីបាទម៉ោង6ចេញអីទេសម្រាប់ផ្សងសំណាងទេបាទអញ្ចឹងគឺមានតែប៉ុណ្្នឹងទេបាទហើយជូនពរអ្នកទាំងអស់គ្នាហេងហេងចូលចំចំត្រូវត្រូវទាំងអស់គ្នាផងដែរខ្ញុំបាទសូមគោរពជម្រាបលាបាយបាយ។